ត់មានពពកមើលទៅវាចាំងខ្លាំងពេកមើលលេងឃើញអឺចាំងមកតហឹងហ្នឹងអូយវ៉ាអញចង់ខក់ប៉ះនេះមែនខំខំដែរមែនលឺពេងពេកហើយអូមើលឃើញខំខ្លាំងតើវ៉ែនតាខ្មៅនេះឃើញច្បាស់ណាស់